សម្រាប់ព័ត៌មានសេដ្ឋកិច្ចទី2របស់យើងនៅថ្ងៃនេះគឺពាក់ព័ន្ធនឹងក្រុមហ៊ុនយក្សគឺក្រុមរបស់ជប៉ុនគឺក្រុមហ៊ុន Mini Beer បានសម្រេចធ្វើការពង្រីកការវិនិយោគរបស់ខ្លួនជាមួយនឹងទឹកប្រាក់ប្រមាណជា650លានដុល្លារក្នុងការសាងសង់រោងចក្រទី2របស់ខ្លួននៅកម្ពុជាយើងនេះបាទបាទយើងនឹងហៅថាក្រុមហ៊ុន Mini Beer គឺជាក្រុមហ៊ុនមួយធំដែលបានបណ្ដាក់ទុនរកស៊ីនៅកម្ពុជាយើងអស់រយៈពេលច្រើនឆ្នាំមកហើយពេលនេះក្រុមហ៊ុនបានសម្រេចក្នុងការពង្រីកការវិនិយោគរបស់ខ្លួនដោយបោះទុនវិនិយោគបន្ថែមនៅទឹកប្រាក់650លានដុល្លារក្នុងការសាងសង់រោងចក្រទី2របស់ខ្លួននៅស្រុកក្រៅគោខេត្តពោធិ៍សាត់ដែលនៅលើផ្ទៃដី50ហិកតាដែលអាចនឹងបង្កើតការងារថ្មីរហូតទៅដល់8000កន្លែងឯណោះបាទបាទបើយោងទៅតាមលោកកែវរតនៈរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលបានមានប្រសាសន៍កាលពីថ្ងៃទី19ខែមិថុនាថាការបង្កើតឡើងនៅរោងចក្រទី2នេះគឺជាការសម្រេចរបស់ក្រុមហ៊ុនក្នុងការដកខ្លួនចេញពីប្រទេសសិង្ហបុរីមកពង្រីកការវិនិយោគរបស់ខ្លួននៅកម្ពុជាដោយក្រុមហ៊ុនសម្លឹងឃើញអំពីធម្មពលដែលកម្ពុជាកំពុងតែមានការកើនឡើងជាពិសេសគឺធម្មពលក៏កើតឡើងវិញឯនោះបាទបាទបើយោងតាមលោកកែវរតនាគាត់ក៏បានលើកឡើងផងដែរថាកត្តាការកើនឡើងនៃធម្មពលក៏កើនឡើងវិញនេះហើយគឺជាភាពតេទៀងមួយធ្វើឲ្យក្រុមហ៊ុន Mini Beer សម្រេចចិត្តក្នុងការបោះទុនវិនិយោគនេះបាទសូមបញ្ជាក់ផងដែរថាក្រុមហ៊ុន Mini Beer គឺបានបង្កើតរោងចក្រទី1និងបានដាក់ដំណើរការកាលពីឆ្នាំ2011បាទដោយក្រុមហ៊ុនបានធ្វើការផលិតនៅម៉ូទ័រខ្នាតតូចតូចម៉ូទ័រកង្ហារគ្រឿងបំណែកម៉ាស៊ីនឧបករណ៍ឧបតិចសម្រាប់ទូរស័ព្ទប៊ិចអេឡិចត្រូនិកឧបករណ៍សម្រាប់ដាក់នៅក្នុងហ្គេមកុំព្យូទ័រនិងគ្រឿងបង្គុំអេឡិចត្រូនិកផ្សេងៗទៀតផងដែរបាទសម្រាប់រោងចក្រទី1នេះក្រុមហ៊ុនបានកំពុងផ្ដល់ការងារដល់ពលករកម្ពុជាយើងប្រមាណជាជាង7000នាក់រួចទៅហើយបាទ